ទស្សនិកជនជាទីមេត្រីបាទតាមការចើងផ្សាយដោយទីប្រឹក្សាពិសេសរបស់រដ្ឋមន្ត្រីពលុំប៊ឺកនៅរុស្ស៊ីថ្ងៃសប្តាហ៍នេះបានបញ្ជាក់ឲ្យដឹងថាទីបំផុតព្រះមហាក្សត្រម៉ាឡេស៊ីបានសម្រេចតែងតាំងលោកអ៊ីស្ម៉ាលសាប្រីយ៉ាអាកុមជានាយករដ្ឋមន្ត្រីថ្មីដើម្បីដឹកបញ្ជប់ជំនួសនយោបាយដ៏រសម្ដៃនៅក្នុងប្រទេសអាស៊ានមួយនេះ នៅទីបំផុតព្រះមហាក្សត្រម៉ាឡេស៊ីបានសម្រេចប្រទេសតែងតាំងលោកអ៊ីស្ម៉ែលសាប្រីយ៉ាអូខូបជានាយករដ្ឋមន្ត្រីថ្មីដើម្បីដឹកបញ្ចប់ជំនួសនយោបាយដរ៉ាំរ៉ៃដែលប្រជាអាស៊ានមួយនេះបានជួបប្រទេសនេះបាទតាមការជិះផ្សាយដោយសារព័ត៌មានលុំបឺកនៅមុននេះបន្តិចនៅរុស្ស៊ីថ្ងៃសុក្រទី20ខែសីហាឆ្នាំ2021 បាទតាមសេចក្តីថ្លែងការណ៍ពីព្រះបរមរាជវាំងម៉ាឡេស៊ីលោកអ៊ីស្ម៉ែលសាប្រីនឹងស្បាត់ចូលកាន់ដំណែងជាភលូការនៅថ្ងៃសៅរ៍ទី21ខែសីហាស្អែកនេះការសម្ដែងកិត្តិយសតាំងលោកអ៊ីស្ម៉ែលសាប្រីធ្វើជានាយករដ្ឋមន្ត្រីបានកើតមានឡើងក្រោយពេលដែលព្រះមាក់សាត់ម៉ាឡេស៊ីព្រះចៅអាប់ដុលឡាស់បានរីករាយអនុញ្ញាត អយ ਮੰ ត្រីរិជការចូលគាត់និងពិភាក្សាអំពីបញ្ហានយោបាយនានាការតែងតាំងលោកអ៊ីស្មាសាប្រីបានកាច់ឡើងមិនដល់មួយសប្តាហ៍ឡើយក្រោយនាយករដ្ឋមន្ត្រីមុនគឺលោកមោយយីតិនយ៉ាស៊ីននិងគណៈរដ្ឋមន្ត្រីរបស់លោកទាំងមូលបានសម្រេចចិត្តលៀលែងចេញពីតំណែងការពីថ្ងៃច័ន្ទទី16ខែសីហា ហើយលោកមូយយិតិញយ៉ាស៊ីនដែលបានកាន់តំណែងជានាយករដ្ឋមន្ត្រីតែ17ខែនេះបានទទួលរងសម្ពាធយ៉ាងខ្លាំងជំនាញការចាត់ប្រកັນថា លោកបានដោះស្រាយវិបត្តិសេដ្ឋកិច្ចនិងជំងឺរាតត្បាតកូវីដ -19 ដោយគ្មានប្រសិទ្ធភាពគួរបញ្ជាក់ផងដែរថាលោកអ៊ីស្ម៉ែសាប្រីមានអាយុ61ឆ្នាំដែលនឹងត្រូវឡើងស្បាត់កាន់តំណែងនៅថ្ងៃស្អែកនេះគោធ្លាប់បានកាន់តំណែងជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសម៉ាឡេស៊ីនៅក្នុងជួររដ្ឋាភិបាលមុនផងដែរ កម្មវិធីនេះឧបត្ថម្ភដោយធនធានគីអេសលីដាអេសលីដា모바일មានសេវាធនធានគីដល់សមមូលបែបសម្រាប់បំពេញតម្រូវការបានយ៉ាងទូលំទូលាយ